សូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មានតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាចា៎ថ្ងៃនេះនាងខ្ញុំសូមលើកយកព័ត៌មានមួយទៀតហើយយកមកជម្រាបជូនប្រិយមិត្តពុកម៉ែបងប្អូនមានចំណងជើងថាទឹកចិត្តពិតកងច័ន្ទស្រីមុំខំជិះយន្តហោះពីខ្មែរដល់ហុងកុងដើម្បីសុប្រាយគូកំណត់កងសុជាតិចា៎មុននឹងចូលដល់ព័ត៌មានសូមប្រិយមិត្តពុកម៉ែបងប្អូនមេត្តាចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃហុងកុងកាលពីម្សិលមិញនេះពិធីការនីដ៏មានប្រជាប្រិយភាពអ្នកនាងគង់សុជាតិនិងស្វាមីបានដឹកដៃស្វាមីជាទីស្រឡាញ់បានធ្វើការហោះហើរដើរលេងក្រៅប្រទេសខណៈដែលចូលឆ្នាំប្រពៃណីខ្មែរកាន់តែខិតចូលមកដល់តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះគឺតារាសម្ដែងស្រីអ្នកនាងគង់ច័ន្ទស្រីមុំក៏បានធ្វើដំណើរចាទៅកាន់ទីនោះដើម្បីដើរលេងជាមួយក្រុមគ្រួសារដែរតែនៅពេលចាតែនៅក្នុងនោះនាងក៏បានឆ្លៀតពេលយ៉ាងពិសេសសម្រាប់តារាស្រីខាងលើនេះនៅក្នុងថ្ងៃពិសេសគឺថ្ងៃខួបកំណើតផងដែរដោយនាងបានធ្វើការរៀបចំសុប្រៃបង្ហាញភាពស្និទ្ធស្នាលជាមួយគ្នាយ៉ាងខ្លាំងនៅក្នុងថ្ងៃកំណើតអមជាមួយនឹងទេសភាពយ៉ាងស្រស់ស្អាតធ្វើឲ្យតារាស្រីរូបនេះរំភើបចិត្តយ៉ាងខ្លាំងចា៎ទន្ទឹមនឹងនេះដែរនាងក៏បានធ្វើការអរគុណដល់អ្នកចូលរួមធ្វើការពិធីរបស់នាងដោយបានធ្វើការសុប្រៃយ៉ាងរំភើបមកកាន់រូបនាងយ៉ាងដូចនេះចា៎ចា៎សូមអរគុណរាល់ការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនសូមអរគុណសូមជម្រាបលា